្រោះរំជួយដីប្រហាកោះតៃវ៉ាន់សាជាថ្មីកាលពីថ្ងៃអង្គារទី23មេសាអាគារជាច្រើនខ្នងបានដួលរលំនៅក្នុងទីក្រុងហ៊ូលៀនរបស់កោះតៃវ៉ាន់តំបន់ជាច្រើននៅទូទាំងភាគខាងជើងនិងខាងកើតនិងខាងលិចមួយទៀតនៃកោះតៃវ៉ាន់រួមទាំងនៅក្នុងរដ្ឋធានីតៃប៉ែរងការវាយប្រហារដោយគ្រោះរំជួយដីកម្រិត 6.3 រិចទ័រគូបញ្ជាក់ផងដែរថាមានករណីរំជួយដីច្រើនជាង 1,000 លើកចាប់តាំងពីថ្ងៃទី3ខែមេសានៅឯទីក្រុងហូលៀនរងការវាយប្រហារដោយគ្រោះរំជួយដីកម្រិត 7.2 រិចទ័រដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់17នាក់នោះពីខ្ញុំបាទពូម៉ា TV5 Online News